ប្រាប់ហើយស្រឡាញ់អីស្រឡាញ់ទៅធ្វើអីធ្វើទៅតែកុំឲ្យប៉ះរបស់បងអញយល់ទេ អឺម៉ែចង់និយាយពីអីគេប៉ះរបស់អីគេ បើប៉ុណ្្នឹងហើយល្មមចេះកាត់អី ពួកម៉ាខ្ញុំហ៎ ហ្នឹងហើយ វាអត់ស្រួលខ្លួនថ្ងៃហ្នឹងហ៎ អត់ស្រួលខ្លួន បាទ ឃើញហ៎ខ្ញុំប្រាប់ហើយមិនទៅមិនខ្ញុំថាញ៉ាំអីឲ្យចេះកាត់ប្រយ័ត្នតែអត់ចេះកាត់ប្រយ័ត្នខ្យល់ប្រយ័ត្នឈឺឥឡូវឈឺមែនឃើញអត់ទេហើយក្នុងខ្លួនគាត់ចេះតែម៉េចមានកម្លាំងនៅក្នុងខ្លួនអត់ហើយមានបានញ៉ាំអីនៅព្រោះមានបានញ៉ាំថ្នាំញ៉ាំអីអត់ទេនេះឃើញទេបើខ្ញុំអត់ស្រួលខ្ញុំអត់ដឹងថាគាត់ឈឺទៀតទេឃើញទេ អូអីដូចធំតន់ហន់ស្លោស្លន់ម៉េះហើយធ្វើដូចអាប្រេកហ្នឹងព្រោះអត់តន់អញ្ចឹងហើយធ្វើដូចប្តីប្រពន្ធ អូយវាមុនក្រោយវាគុំតែប្តីប្រពន្ធទេនៅឆ្លងមុខបន្តិចឯនេះឃើញទេ គេមើលមកគេយល់ច្រឡំហ៎ អូយ ចាសមានធ្វើសួរមើល អូយណាច្រឡំអីច្រឡំទៅយើងស្រីហិញផងទៅ ខ្ញុំមកទិញបាយមិនមែនខ្ញុំមកកន្លែងកោសជប់ទេណា យកពីកាហ្នឹងហ៎អើយអើយយកវាអើឡយបើយកវាសងលុយឲ្យបាយអញមកបីខែអញអញអញអត់យកអញយកលុយ ចាឯងអត់យកលុយខ្ញុំខ្លួនឯងតើហើយថៃ ហេឥឡូវអញចិត្តអញយក អី អញសរុបទាំងអស់ថ្ងៃមុនផឹកនិយាយអញឲ្យ12កំប៉ុងទៀតមួយមួយអញចិត្តទាំងអស់អេតែ5000ហ្នឹងហ៎ ហ្នឹងហើយមិនដកជ្រក់ចេញចឹង 6000ទាំងជ្រក់ តែរត់ដងតែ5000សោះហ្នឹងឯង អីធម្មតាសេដ្ឋកិច្ចវាមានចុះវាមានឡើង អូយសេដ្ឋកិច្ចអីគេសេដ្ឋកិច្ចមិនដែលឃើញចុះផងឃើញតែឡើងរហូតឡើង ហើយទៅបើសេដ្ឋកិច្ចវាឡើងរហូតវាអត់ចូលនេះបើចង់6000ទៅថែម1000ទៀតមកតែឲ្យជ្រក់ ឡើងតាមតាមមាត់សីម៉ាមសោះហ្នឹងណា ថ្ងៃក្រោយទិញគេសួរថ្លៃសិនកុំអាដៃមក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 នេះហើយវាធម្មតាទេសេដ្ឋកិច្ចវាមានចុះវាមានឡើងអញ្ចឹង ចុះបើ6000ក៏6000ទៅចាំបាច់ធ្វើកញ្ឆក់កញ្ឆេងមួយខ្ញុំធ្វើអី អេធម្មតាលក់ដូរវាមានហត់វាមានអាមួយមកនិយាយមួយម៉ាត់មកកពីរមួយម៉ាត់មកកវាមានល្អមានអាក្រក់ខ្លះអី ហើយខ្ញុំឆ្ងល់មករយៈហ្នឹងថៃមកសមាមឯងចេះតែមួម៉ៅត្រូវកាហាយដាក់ខ្ញុំនេះ នេះអញប្រាប់ហើយស្រឡាញ់អីស្រឡាញ់ទៅធ្វើអីធ្វើទៅតែកុំឲ្យប៉ះរបស់បងអញយល់ទេ អឺម៉ែចង់និយាយពីអីគេប៉ះរបស់អីគេ បើប៉ុណ្្នឹងហើយល្មមចេះកាត់អី មនុស្សអត់ដឹងអីផង កុំឲ្យអញចាប់បានអត់សមណាតែអញចាប់បានអញប្រាប់ដាក់ឆ្នាំកដោក្នុងអោយនោះងាប់ ទេចាសមាន អូថ្ងៃនេះញ៉ាំអីហៅស្អាត អឺដូចជាតលន់សាច់ដល់មួយរយៈនេះ អូយបើតឡងខ្លាញ់ញ៉ាំត្រីទៅខ្វះអីចង់ត្រីសមុទ្រត្រីកំងត្រីដែងត្រីអីមានកកោកហ្នឹង បាទ អឺថ្ងៃហ្នឹងមកតែម្នាក់ឯងចុះម្នាក់ទៀតនោះ អូពួកម៉ាខ្ញុំហ៎ ហ្នឹងហើយ វាអត់ស្រួលខ្លួនថ្ងៃហ្នឹងហ៎ អត់ស្រួលខ្លួន បាទ ឃើញហ៎ខ្ញុំប្រាប់ហើយមិនទៅមិនខ្ញុំថាញ៉ាំអីឲ្យចេះកាត់ប្រយ័ត្នតែអត់ចេះកាត់ប្រយ័ត្នខ្យល់ប្រយ័ត្នឈឺឥឡូវឈឺមែនឃើញអត់ទេហើយក្នុងខ្លួនគាត់ចេះតែម៉េចមានកម្លាំងនៅក្នុងខ្លួនអត់ហើយមានបានញ៉ាំអីនៅព្រោះមានបានញ៉ាំថ្នាំញ៉ាំអីអត់ទេនេះឃើញទេបើខ្ញុំអត់ស្រួលខ្ញុំអត់ដឹងថាគាត់ឈឺទៀតទេឃើញទេ អូអីដូចធំតន់ហន់ស្លោស្លន់ម៉េះហើយធ្វើដូចអាប្រេកហ្នឹងព្រោះអត់តន់អញ្ចឹងហើយធ្វើដូចប្តីប្រពន្ធ អូយវាមុនក្រោយវាគុំតែប្តីប្រពន្ធទេ ហ៎ប្តីប្រពន្ធមិនអត់យល់ អូយអារឿងចឹងចឹងអាណាទៅប្រាប់យើងទៅរឿងលាក់បាំងថាឥឡូវទិញអីហើយឥឡូវចាំខ្ញុំផ្ញើបាយយកទៅឲ្យគាត់ញ៉ាំផងណាអញ្ចឹងប្រាប់គាត់ថាខ្ញុំបារម្ភខ្លាំងលឺអី ចុះអត់ដែលលឺអាប្រេកនិយាយពីចាសមានអីផងនោះ អូយគេមិនទៅនិយាយមនុស្សកន្លង ដាក់ឲ្យតែខ្ញុំមកមិនបាច់មិនដាក់ឲ្យវាទេព្រោះអីគេអត់ឲ្យហូបនៅក្នុងទេឲ្យហូបនៅក្រៅទេ ប្រាប់គាត់ផងណាថាខ្ញុំបារម្ភអូយឃើញអត់ទេញ៉ាំអត់ចេះប្រយ័ត្នចឹងហើយតែម្នាក់ឯងផងណាអូណែខ្ញុំខ្ញុំខ្ញុំផ្ញើអានេះឲ្យគាត់ញ៉ាំផងញ៉ាំទៅវាមានកម្លាំងនេះថាឌីណាមូសែន ឌីណាម៉ូសែន ចា អូអាប្រេកឯងឆ្ងល់ចេះតែលេបរួចដែរ ថាម៉េចមិញ អូខ្ញុំឆ្ងល់វាវាពងឈឺអញ្ចឹងទៅវាលេបបាយចូលមិនចូលទេ ចាឲ្យគាត់ញ៉ាំមិនដឹងទៅណាញ៉ាំទៅវាមានកម្លាំងអរគុណច្រើន បើបារម្ភខ្លួនឯងដូចបារម្ភពីគេហ្នឹងមិនមែនមុខដូចត្រីអាំងខ្លោចអញ្ចឹងអើ អូចូលចិត្តប្រអាប់លេងម៉ែហុយអីយ៉ាហេហើយមិនហើយដែលថាឈឺនោះមិនហើយឃើញខ្ញុំប្រាប់ហើយថាញ៉ាំរបស់ឲ្យឲ្យចេះប្រយ័ត្នឃើញអត់ទេឥឡូវខ្ញុំមិនមិនមើលមើលមើលរឿងស្លក់តិចឃើញអត់ទេខ្ញុំប្រាប់ហើយប្រាប់ទៀតហើយខ្ញុំមានបានញ៉ាំហេតុដូចណាម៉ូសែនខ្ញុំខ្ញុំខ្ញុំផ្ញើទៅ បានញ៉ាំហើយបានញ៉ាំហើយហើយថៃធ្វើដូចលេឡាខ្មាស់គេនេះ អេខ្មាស់គេមិនមនុស្សភ័យបារម្ភហើយ អើយចាសមានអីភ័យជាងម៉ែខ្ញុំបកកើតទៀតម៉ែខ្ញុំបកកើតអត់ភ័យដល់ប៉ុណ្្នឹងទេនេះ ណែហើយធ្វើការប្រាប់ដូចថាយើងធ្វើការ1ម៉ោង2ម៉ោងយើងសុំគេសម្រាប់ 1ម៉ោងអីចឹងទៅធ្វើ1ម៉ោងតម្រាក់ទុំគេដេក1ម៉ោង2ម៉ោងហ្នឹងណា អេរោងចក្រណាឲ្យយើងមានពេលដេកនោះ អី ចូល ចូល ធ្វើការរហូតហើយ ចូលទៅបន្ទប់ទឹកចេះតែសងំទៅគឺឃើញវាអត់មានសុខភាពយើងណា អត់ទេអត់អីទេខ្ញុំអត់អីគាត់អស់កម្លាំងតិចតួចទេ មើលឡើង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 រៀងស្លាប់នៅស្លាប់មុខបន្តិចឯនេះឃើញហ៎ គេមើលមកគេយល់ច្រឡំហ៎ អូយ តែសម័យធ្វើស្រួលមើល អូយណាច្រឡំទៅច្រឡំទៅយើងស្រីហែងផងទៅ ខ្ញុំមកទិញបាយមិនមែនខ្ញុំមកកន្លែងកោសជប់ទេណា ឥឡូវញ៉ាំញ៉ាំអីឥឡូវ យកអឺបាយហើយនឹងត្រីខ្ញុំត្រឹម3000នេះបានហើយ ឃើញអត់ទេញ៉ាំចឹងចឹងតាមបានអត់សូវមានកម្លាំងញ៉ាំឲ្យច្រើនច្រើនទៅទៅខ្វល់អីរឿងលុយកាក់ចាក់អូយតែឃ្លានអីញ៉ាំហ្នឹងនេះយកត្រីចិត្តអោអាធំនេះមួយ អូយញ៉ាំមិនអស់ អូយញ៉ាំអស់មិនអង្គុយញ៉ាំសាច់លេងណាយកកម្លាំងឃើញទេខ្ញុំខ្ញុំថ្ងៃក្រោយកុំជឿចឹងទេខ្ញុំបារម្ភដល់ដាច់ខ្យល់ហើយនេះចាក់ចាំតិចណាខ្ញុំខ្ញុំច្រកឲ្យបាយនេះមហូបអូយខ្លាចបបវាអត់គ្រប់ អូយច្រើនមែនបាយមកប្រអប់ឲ្យចុចត្រីផងពងទាផងយកទៅចោលហ្នឹងអី អូយញ៉ាំទៅញ៉ាំមិនអស់បោះចោលទៅសំខាន់សុខភាពតើបងបងបងនេះអូនឯងដល់សុខភាពល្អបេះដូងខ្ញុំក៏វាដើរស្រួលដែរ សុខភាពខ្ញុំមានអីតាក់ទងមួយបេះដូងចាសមានឯង អូយក៏ឡោះឲ្យធ្វើទៅអត់ដឹងចោលអី នេះកុំ ចឹង លុកលន់ខ្ញុំមើល អូល្ងាចនឹងតណេអត់អឺទៅផ្ទះចែចែដាក់មកយួរណែចែទិញមន់ស្រែចាក់ចែដុតឆ្ងាញ់ណាដុតមន់តែខ្មុំនោះ អត់ទេបើខ្ញុំទៅក៏ខ្ញុំទៅពីអ្នកអាណមដែរខ្ញុំមកទៅម្នាក់ឯងទេ អូយទៅតែម្នាក់ឯងទៅទៅទៅអីច្រើនគ្នាណា អើកុំចាក់ខ្ញុំមកឃើញខ្មាស់គេគេមើលមកយកច្រឡំមិនដែរដែរអញ្ចឹង អូយក៏ខ្មាស់អីហើយដល់ពេលតណេចាំនេះមកណា នោះខ្លោចត្រីណោះ អីទៅត្រីខ្លោចខ្លោចទៅ អឺឥឡូវម៉ានគិតលុយទៅ អូចាំបាច់យកលុយយកអីទៅញ៉ាំណាហើយល្ងាចហ្នឹងចាំខ្ញុំដុតមន់ចាំ អត់ទេខ្ញុំបើហ៊ានតន់ឆ្លើយថាបានទៅបានទៅបើអាណមទៅខ្ញុំទៅបើអាណមទៅខ្ញុំហ៊ានទៅម្នាក់ឯងទេ អូយនៅនាំគេទៅមកខានអី អរគុណអី មកមកណាជួយអាតមិនប្តីអូអឺ ណាវិញ អឺយកមកហូបយកបាយយកឲ្យប្រែកហ្នឹងណា អូមានសេវាកម្មដឹកជញ្ជូនទៀតឥឡូវ អូយមានណាគ្រាន់តែថាចង់យកឲ្យប្រែកហ្នឹងកុំឲ្យគាត់បាក់ដើមមកអូនិយាយចឹងប្រែកនៅណាមានឃើញទេ អូនោះប្រែកកំពុងអីស៊ីអីជាមួយអាការនៅនោះ ថាម៉េចប្រែកនៅណា កំពុងហូបបាយអីមួយអាការនៅនៅនោះនៅក្រោយ លើស៊ីបាយក្រោយមែន នៅមិនវិញ មួយមួយមីកាហ្នឹងហ៎ បាទ អើយអើយ ស្អីទៅអីទៅអូក្បាលកិនហ្នឹង មួយមួយយ៉ាត់អួលអំពងអត់អឺលាក់មុន អើយមកសង្ងំគេដាក់ធូនហ្នឹងសោះ ហើយចែ ហើយចែមិនហើយចែទៀតអាមកទៅដល់ប្តីអញទៅទៅចែទៀតណា ណែខ្ញុំមិនមែនប្តីណានិយាយស្រួលចាសមាន មិនប្តីមិនចាស៊ីបាយគេដល់ពីរបីខែគេអត់យកលុយហ្នឹងមិនប្តីទេ ចាឯងនឹងអត់យកលុយខ្ញុំខ្លួនឯងណាខ្ញុំថាខ្ញុំឲ្យឲ្យចាឯងអត់យកខ្លួនឯងទេណា កាត់មើលមើលណាសុកសុកមីឈួនណាឲ្យគេស៊ីបាយអត់យកលុយទេលក់ដើម្បីអីមិនលក់ដើម្បីលុយអី ខ្ញុំនិយាយឲ្យនិយាយទៀតគាត់អត់យកលុយខ្ញុំខ្លួនឯងណាកុំដដែលដដែលណា ឥឡូវខ្ញុំសួរមកសម្រាប់ចិត្តយកថាតើរវាងមីកាហើយជាមួយនឹងមីសមានរយកមួយណា ខ្ញុំយកអាការ អើយសួរម្ដងទៀតច្រឡំមិននិយាយច្រឡំរវាងមីកាហើយជាមួយមីសមានរយកមួយណា យកអាការ អើយឥឡូវសួរលើកទី3តែសម្រាប់ចិត្តគេថាវាមាន1មាន2តែមាន3ឥឡូវសម្រាប់ចិត្តយកមីកាឬក៏យកមីសមានក ុំដដែលដដែលមួយខ្ញុំខ្ញុំយកអាការ អើយយកមីកាហ្នឹងហើយអើយអើយយកវាអើឡើយមកយកវាសងលុយឲ្យបាយអញមកបាយអញអញអញអត់យកអត់យកលុយ ចាឯងនឹងអត់យកលុយខ្ញុំខ្លួនឯងតើហើយថៃ អេអានេះអញចិត្តអញយក អី អ ចាឯង ញស្រាប់ទាំងអស់ថ្ងៃមុនផឹកវិយាអញឲ្យ12កំប៉ុងទៀតមាន់មួយអញចិត្តទាំងអស់ ចាឯងនឹងហៅយកផឹកខ្លួនឯងតើចាឯងក៏ចរិតធូរថ្លៃមែនឲ្យគេស៊ីបាយទៅទេដល់ពេលហើយគេអត់ស្រឡាញ់មកបោកលុយ មកវាអញអត់យកអញទៅ មើលរូបរាងផងខ្ញុំយកចាឯងកើត អើយអើយមានសមានហើយមានសមានហើយអីក៏ងាត់ដល់បោកបោកអើយមិនតំតំដងទៅទេរាប់រយដងហើយមានសមានអើយ ថ្ងៃមុនឃើញផ្អើលឡើងពេញរោងចក្រហ្នឹង អើយ អញ្ចឹងថាតែឲ្យរបស់ហ្នឹងក៏សំណោះសំណោះដៃហ្នឹងវាគ្មានអី free free ដល់ឯងទេ អូកាឡាឯងហៅឯងទៅផ្ទះជាមួយដុតមាត់អត់ទេឯងឲ្យបាយឯងថាថាយកលុយទៅយកលុយទៅមកទាលុយឯងដល់ពេលឯងអត់ព្រមស្រឡាញ់មកបោកលុយតែបាយវិញខ្ញុំចិត្តឲ្យលុយ ហើយមកកុំឲ្យគាត់ទៅពេល នេះឲ្យមកពេលនិយាយបែបហ្នឹងនឹងរោងអីខ្លះហើយសង្សារគាត់ប្រុសគាត់នឹងគាត់ចិញ្ចឹមប្រហែលប្រុសលូបាយនោះ ចានិយាយឯងវិញបងឯងធ្វើការវាអស់កម្លាំងដល់ពេលយប់ឡើងដេកទៅបានហ្មង មិនចឹង វាអត់ដឹងមិនទេ អើការងារដូចយើងធ្វើការពីព្រឹកដល់ល្ងាចតែសុខភាពល្មមបងបាក់ដេកវិញមិនស្រួលទេណាណែឯងទិញមកប្រអប់ទុកហ្មងនេះ ស្អីគេនោះ Dynamozen អូ អានេះជាផលិតផលជំនួយកម្លាំងធ្វើឲ្យយើងគេងលក់ស្រួលហើយអត់មានសារធាតុញៀនទេសំខាន់គឺមានការណែនាំពីសំណាក់គ្រូពេទ្យទៀតណា អូហើយពូម៉ែស្គាល់យូរណាស់នោះ ហឹមស្គាល់យូរហើយតាំងឯងនៅតូចតូចហ៎ប៉ាឯងនោះគាត់ញ៉ាំព្រោះប៉ាឯងលើឈាមឲ្យគាត់ទៅពេទ្យហ្នឹងពេទ្យណែនាំឲ្យញ៉ាំ Dynamozen ហ្នឹងដែរយល់ទេព្រោះធ្វើឲ្យគេងលក់ស្រួលហើយធ្វើឲ្យមានកម្លាំង អូ អានេះគេមានលក់នៅ pharmacy ជិត20ឆ្នាំហ្នឹងណាហឹមមិនធម្មតាញ៉ាំទៅនេះ មើលឯងរហ្នឹងសាកញ៉ាំ ឥឡូវសាក់ញ៉ាំបើឯងសិនទៅមានកម្លាំងហើយនេះហឹមកាច់មកញ៉ាំគឺមានកម្លាំងហើយហើយគេលក់យប់ឡើងស្រួលទៀត